ថ្ងៃ7មករាឆ្នាំ1979គឺជាថ្ងៃរំដោះឬថ្ងៃកំណត់ទី2របស់អ្នករស់រានមានជីវិតនៅកម្ពុជារាប់លាននាក់ហើយជាមួយនឹងវិសាលភាពនៃអក្រិតកម្មដ៏ធ្ងន់ធ្ងរបែបនេះយើងពិតជាមិនអាចអត្ថាធិប្បាយអំពីថ្ងៃ7មករាផ្សេងពីនេះបានឡើយដូចគ្នានេះដែរដើម្បីនិយាយអំពីដំណើរការសន្តិភាពរបស់កម្ពុជាយើងត្រូវមានការយល់រួមគ្នានឹងការកំណត់ឲ្យបានច្បាស់លាស់រវាងសមិទ្ធផលនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងសមិទ្ធផលនៃនយោបាយឈ្នះឈ្នះជាការពិតព្រឹត្តិការណ៍ប្រវត្តិសាស្ត្រទាំងពីរបានជួយពង្រឹងទៅវិញទៅមកប៉ុន្តែរបបប្រវត្តិសាស្ត្រសំខាន់បំផុតនៃសន្តិភាពរបស់កម្ពុជាគឺចាត់ចែងពីលទ្ធផលដ៏ត្រចះត្រចង់នៃនយោបាយឈ្នះឈ្នះនៅថ្ងៃទី29ខែធ្នូឆ្នាំ1998នៅពេលដែលអង្គការចាត់តាំងនយោបាយនិងរចនាសម្ព័ន្ធកម្លាំងប្រដាប់អាវុធខ្មែរក្រហមត្រូវបានរំសាយទាំងស្រុងហើយកម្លាំងទាំងអស់របស់ខ្មែរក្រហមត្រូវបានធ្វើសមារណកម្មនៅក្នុងសង្គមកម្ពុជានេះគឺជាសច្ចភាពនៃព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលបានបិទបញ្ចប់សង្គ្រាមស៊ីវិលនិងការឈឺចាប់របស់ប្រជាជនកម្ពុជាដែលបានអស់បន្លាយរយៈកាល3ទសវត្សរ៍ទាល់តែក្រោយការអនុវត្តដោយជោគជ័យនៃនយោបាយឈ្នះឈ្នះទើបកម្ពុជាចាប់ផ្ដើមទទួលបាននូវសន្តិភាពពេញលេញនិងយូរអង្វែងរួមទាំងឯកភាពជាតិនិងការឯកភាពក្នុងជួរកងទ័ពព្រមទាំងទទួលបាននូវការគ្រប់គ្រងពេញលេញលើបូរណភាពទឹកដីរបស់ខ្លួននៅក្រោមដំបូលនៃរដ្ឋធម្មនុញ្ញតែមួយនិងក្រោមម្លប់នៃព្រះមហាក្សត្រតែមួយអង្គនេះគឺជាអច្ឆរិយហេតុសង្គមដ៏ពិសេសពិសាលដែលកម្ពុជាពុំធ្លាប់ជួបប្រទះនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនៃប្រវត្តិសាស្ត្ររបស់ខ្លួន